ូនឯងទៅណាទៀតហើយនឹងបានជាតែងខ្លួនដូចជាទៅបន់អញ្ចឹងម៉ាថ្ងៃនេះជាថ្ងៃអាទិត្យកូនសុំទៅដាស់លេងជាមួយបងសរាយណាម៉ាអើម៉ែដឹងហើយតែម៉ែឃើញឯងនឹងសរាយដើរលេងជាមួយគ្នាដូចជាញឹកញាប់ពេកតើឯងនឹងសរាយវាយ៉ាងម៉េចនឹងខ្ញុំនឹងបងសរាយធ្លាប់ដែលរៀនជាមួយគ្នារាប់អានគ្នាធម្មតាតែមានអីប្លែកម៉ែតែយើងជាស្រីដើរលេងជាមួយផុសផុសបែបនេះវាមិនសូវសមទេសពថ្ងៃអ្នកចិត្តខាងគេរិះគន់ម៉ែណាស់គេថាម៉ែដូចជាបដោយកូនពេកអូមិនអីទេម៉ែកូនស្គាល់កិត្តិយសរបស់កូនហើយអើម៉ែទុកចិត្តហើយកូនកុំធ្វើឲ្យម៉ែពិបាកចិត្តអីសោះឥឡូវទៅទៅចុះចាម៉ែកូនទៅហើយបងមកចាំអូនយូរហើយអូមិនយូរប្រហែលទេអានទៅយូរមែនអូនសុំច្បាប់ម៉ែណាអូអូនឡើងម៉ូតូមកចាដាក់ជើងឲ្យស្រួលអូរតនា Hello Hello គ្នាក៏ប្រឡេជាមួយអញហ្នឹងអញមិនដឹងថាថ្ងៃនេះជាថ្ងៃអាទិត្យទេមានកម្មវិធីអីក្រៅពីដើរលេងមិនទៅជាមួយគ្នាទេរតនាអូគ្នាមិនទៅទេតែគ្នាជួនប៉ោស្នាហាយទាំងពីរបានជោគជ័យជានិច្ចណាអរគុណបាទអូមិនចង់ភ្លៀងផងគ្នាទៅសិនហ្នឹងណែប្រហែលថ្ងៃមុនគេធ្វើសៀបព្រីនៅផ្ទះមិត្តនារាមិនក៏មិនឃើញអូនទៅបងខំតែចាំព្រោះបងត្រៀមថារំឌីស្កូជាមួយនឹងអូនហ្នឹងណាអើអូនទៅទេព្រោះអូនចេះរំឌីស្កូស្អីគេនោះងាប់ហើយយុវជនទំនើបបានមិនចេះរំឌីស្កូគេហៅថាស្អីទៅវិញតើអររវល់តែនិយាយគ្នាដល់កន្លែងយើងមុនស្រេចអូនណែអូនរំដួលតាមម្ដាយរបស់អូនគាត់មានដែរនិយាយពីបងទេគាត់មិនដែរនិយាយអីទេបងម្យ៉ាងទៀតគាត់ដូចជាមិនចាប់ផ្លឹកថាយើងស្រឡាញ់គ្នាផងអូល្អហើយអញ្ចឹងណែតោះយើងទៅនិយាយគ្នានៅខាងលើវិញហ៎តោះណែតាមយោបល់បងអូនមិនត្រូវព្រួយទេតាមការពិតណាបងមិនជាព្រាននារីធ្វើបាបស្រីស្រីឯណាបងស្រឡាញ់អូនគឺស្រឡាញ់ដោយស្មោះណាអង្គុយទៅមកណែប្រហែលជានៅចុងខែនេះបងអើពងម្ដាយបងមកស្ដីតឹងអូនហើយហើយពេលនោះយើងឈប់នៅកំពង់ស្ពឺទៀតហើយយើងទៅរស់នៅភ្នំពេញវិញណាអូនអូនរងចាំបងជាតិនេះព្រោះជាតិនេះមកគ្មានបងអូនមិនអាចរស់បានទេបងក៏អញ្ចឹងដែរបើគ្មានរូបអូនទេបងក៏មិនអាចរស់បានដែរបងស្រាយរំដោះក្នុងមួយជីវិតរបស់មនុស្សយើងនេះមានតែម្ដងតែបងស្រាយអូនស្រឡាញ់បងThank you.
្រាយអ្វីអ្វីអូនដាស់បងជូនបងហើយបងកុំធ្វើបាបអូនអីសោះអូនគ្មានសង្ឃឹមអ្នកណាក្រៅពីបងទេអូនកុំភ័យសោះណាបងមិនបោះបង់អូនចង់ជាដាច់ខាតណាអូនណែតោះយើងទៅវិញមិនកាន់ស្រួលហើយតោះលេបថ្នាំអីមិញនឹងអត់លេបថ្នាំអីទេម៉ែខ្ញុំឈឺក្បាលតែញទួញបាច់លាក់នឹងម៉ែទេរំដួលស្អីក៏ម៉ែដឹងដែរម៉ែចាស់ចំណាស់នេះហើយណាប្រាប់ម៉ែឲ្យត្រង់មកម៉ាខ្ញុំមានផ្ទៃពោះ3ខែហើយថាម៉េចឯងមានផ្ទៃពោះជាមួយអ្នកណាប្រាប់ម៉ែមកជាមួយនឹងអ្នកណាចាំម៉ាជាមួយបងសរាយសរាយម៉េចក៏ឯងចាប់ទុកចិត្តគេខ្លាំងម៉េចឯងមានលឺម៉ែប្រាប់ទេថាជីវិតស្រីកំមុំមានតម្លៃនៅលើអ្វីឯងនៅតែមិនស្ដាប់ម៉ែឯងនៅតែមិនស្ដាប់ម៉ាម៉ាម៉ាយកមិននៅអីអត់ទៅជួយម៉ែអីយកទៅម៉ែរំដួលអ្នកមានស្លាប់បាត់ទៅហើយរំដួលម៉ែម៉ែស្លាប់ចោលខ្ញុំហើយម៉ែខ្ញុំមានកំហុសធ្ងន់ណាស់ម៉ែខ្ញុំជាអ្នកធ្វើម៉ែស្លាប់ណាស់ហើយរំដួលខ្ញុំបានដឹងរឿងឯងជាមួយបងស្រ័យអស់ហើយឥឡូវឲ្យឈប់យំសោកទៅបើបនសពអ្នកមីងសិនណាមិនអីទេខ្ញុំជួយចាក់ចាយឯងទាំងអស់
Này cháu, rồi ngọt chết khá tư, mà đồ dương cát máu với mình tiền tê này cháu ná. Chân lọc ta. Rất cả nà, ai mẹ khai bóng xa ra ai tê. Nghĩa bàn tập răn bóng xa ra ai đây. Tại nghĩa lưu sô, tha cót chân thầy riêng nơi ai bóng rực tê. Châm nuôn mẹ tất mà hai. ก็เตรียมแม่นรัตนาจังไอ้มันดังเต้เกี่ยวมันดังเต chia tê tăng bị thua bần mang mặt đai kia ruột mặt đai khơi anh mà lên sao khi ông bạn đã bị tờ riêng này bỏ tê phong hai sập tháng ấy khi ông cầm bông chọc riêng phía xa này nông bình kia lưu thả ai xâm ra bàn con bỏ mối tếp kia mà lên nữa kia tê rộng bỏ nếp nhà con anh ai bình chọc tê rất tâm à anh tinh thấy chất kia nè ồ con ní một mọt việc đôi bong xa rái bắt bắt tầm mò hai cho bong xa rái tăng bị quạt tờ riến quạt bán xa xe xa bót mà lấy ai bà mán đo hai đáy hai con bà hai chia xa bái chất ná bà quạt đăng thà quạt bán con bọc xa ăn chân nú tê rất tâm à tăng bị quạt tay là hôn bắt đầu bên này khi miên xa bót ở vầy mà bà toàn nhà mà khá nhóm tê bà hà chìa còn lâu vừa riêng cho ràn bê nhai riêng sốt ấy tam khi nhóm đắng quạt màu buôn phía em khai hai ai mà đắng tê ấy ha ai dì mẹ nè ta ai bàn khen quạt tròn nằm khá nè nhé mất khi nhóm mà đẹp bàn dây prắm hai lỡ băng xa rái mình mẹ nơi gặp bông spư nâng tiết tê quạt tình này phân bênh ấy nó hai kế bạn tôi có xây dựng thả được bác có tiết phong nè nè nế xây dựng thả được bác có nè ô con nè bác ai bạn giọt chất tục đã châm buộc khi nhóm bạn nhạc tờ rộng bằng xa rai bạn bây chẳng đăng bí chất tờ rộng bác có ai tờ rộng có mớ bác mạnh bánh ai khi nhạc đăng phong nè ô lần nghệ nà hai nè cất lý ai tờ vinh hay nè chăm thay cáo ý khi mà lên cho mỗi đằng anh tiết mình liền sắp này cho mỗi nế đó lời bà có sụp chưa chưa được luôn bà đây bà chăm vô tam cáo ý chưa chưa bà con chưa chưa chạp lăng chạp lăng thì bà cứ lơ đã chưa mơ đã chưa mơ đã chưa mơ đã mơ mà hạch mà con băng đã chưa mơ mà đã cái này không có con đâu đã mơ lớn đi lên Thank you.
ណែក្រុមឯងទៅប្រាប់លោកស្រែភ្លាមទៅឲ្យរៀបចំខ្លួនលះហាបន្តិចព្រោះដល់ម៉ោងហើយណាទៅម៉ាត់ម៉ាត់បងសត្វអីមកផ្លេចខ្ញុំហើយប្រហែលថ្ងៃនេះខ្ញុំខំតែរកបងខ្លាំងណាស់រំដួលនាងមករកអីកន្លែងនេះមិនកំអងយើងអញ្ចឹងនេះកូនយើងបាន5ខែហើយម្ដាយខ្ញុំក៏ស្លាប់បាត់ហើយសោកណាស់ខ្ញុំគ្មានទីពឹងលើអ្នកណាទេវាជារឿងធម្មតាទេមនុស្សដែលកើតមកហើយវាត្រូវឆ្លាំចឹងបងស្រីហុយមានអីចាក់តងដល់ខ្ញុំបងស្រីបងផ្លេចខ្ញុំហើយខ្ញុំលះបងអ្វីអ្វីតាមបីបងគាត់តែបងអណិតខ្ញុំអូខ្ញុំនៅចាំប៉ុន្តែកាលនោះមិនមែនខ្ញុំម្នាក់ឯងទេណាមកពីនាងឯងនឹងវិញ្ញាចង់ដែរបានជាងចឹងវាជារឿងធម្មតាទេសម្រាប់ខ្ញុំស្រីញីឥឡូវនាងមកតវ៉ារឿងអីទៀតបងស្រីបងចេះនិយាយបែបនេះកើតបងសប្បាយជាមួយខ្ញុំអស់ចិត្តហើយបងបំភ្លេចខ្ញុំចោលចុះកូននេះតើបងកាត់យ៉ាងណាដែរវាស្រេចលើនឹងឯងយល់ទេបើនឹងឯងងាយសម្រាប់ខ្ញុំក៏ងាយសម្រាប់ប្រុសដទៃដែរហេតុដូច្នេះកូននេះមិនដឹងកូនណាពិតប្រាកដមិនគិតនាងហ៊ានមកឆ្លៃទៅកូនរបស់ខ្ញុំតែចេញតែអូចិន្តាអូនអូនរៀបចំខ្លួនរួចហើយហ្នឹងចាចង់ស្អីម្នាក់នោះមកពីណាបងមិនដឹងមកពីណាដែរប្រហែលច្រឡំផ្ទះផងមើលទៅរៀងលបលបទៀតណាតាអូនជឿចិត្តចាស ôm li khắt ơi mà đếch lại khô khăn
Thank you.
ជួបទេមិនក៏ឯងមិនយើងអញ្ចឹងឯណាកូនឯងមិនក៏មិនឃើញអឺម៉ងស្រ័យទទួលយកទៅចាំបាត់ទៅហើយមិនអីទេចាំពេលទំនេរខ្ញុំទៅលេងជាមួយកូនឯងណាស្ដាប់ខ្មែរទេខ្ញុំថាឲ្យចេញពីកន្លែងហ្នឹងសិនណាខ្ញុំត្រូវការគូកន្លែងហ្នឹងនឹងឯងយ៉ាងម៉េចហ្នឹងថ្លង់ទេខ្ញុំថាឲ្យចេញសិនចាំខ្ញុំគូហើយចាំអង្គុយវិញចុះទេខ្ញុំវិលមកណាខ្ញុំមិនអាចចេញពីទីនេះទៅណាបានទៀតទេនាងវិលមកចុះផ្ទះសំបានរបស់នាងនៅណាទៅមិនក៏មិនហៅគេឲ្យជូននាងទៅផ្ទះទេខ្ញុំគ្មានផ្ទះគ្មានឪពុកម្ដាយបងប្អូនឯណាទេមិនអីទេបានបែកកុំឲ្យលោកទេតាល់ខ្ញុំចាញ់ពីទីនេះជប់សិនបាននាងទទួលខ្លួននាងអង្គុយសិនទៅកុំអាចទៅណាអីណាអង្គុយសិនទៅនាងនិយាយថាគ្មានផ្ទះគ្មានឪពុកម្ដាយមែនទេតើមានរឿងអីឡើយកុំសួរខ្ញុំច្រើនពេកខ្ញុំបបាក់ចិត្តណាស់មានគេធ្វើបាបនាងមែនទេនាងមិនត្រូវអស់សង្ឃឹមទេថ្ងៃនេះមានថ្ងៃលិចថ្ងៃស្អែកក៏មានថ្ងៃរះដែរមុននេះបន្តិចខ្ញុំមិនគួរសម្ដីធំដាក់នាងសោះនាងឈប់យំឈប់ព្រួយទៀតទៅទៅនៅផ្ទះជាមួយខ្ញុំណាខ្ញុំនឹងជួយព្យាបាលនាងអឺព្រោះមើលទៅនាងដូចជាស្លេកស្លាំងខ្លាំងណាតើលោកតំក្បត់នឹងខ្ញុំអីអើឈប់សិននាងឈប់យំទៀតទៅខ្ញុំមិនអោយនាងទៅណាទៀតទេនាងកំប្រួយអីណាខ្ញុំមិនធ្វើបាបនាងទេអឺទៅដល់ផ្ទះខ្ញុំនាងគង់ទៅយល់ចិត្តរបស់ខ្ញុំទេយកប្រាប់គូបងទៅសួរបួលផងណាចា៎នេះហើយផ្ទះរបស់ខ្ញុំចា៎
ួយសិនតើចាជីវិនអូនចូលយកថ្នាំកម្លាំងឲ្យនាងលៀបផងណាចាបងនាងថ្នាំនេះសិនតើខ្ញុំអរគុណហើយអូនជួយមើលនាងឲ្យស្រួលវល់ផងចាអឺបងមានការទៅប្រជុំមកផ្លែនណាចាបងប្រសាថ្នាំហើយហ៎ចាខ្ញុំលេបរួចហើយសាឆ្នាំហើយបានស្រួលខ្លួនខ្លះទេចាបានធូនតាច់ហើយអូនណាផ្ទះនឹងនៅគ្នាប្រហែលនេះក៏ស្ងាត់ខ្លាំងមែនអូគ្មានអ្នកណាទៀតទេគឺមានតែខ្ញុំនិងបងប្រុសខ្ញុំម្យ៉ាងទៀតបងប្រុសខ្ញុំគាត់មិនសូវចូលចិត្តសុភាពអ៊ូអរច្រើនទេហើយពេលណាទៅនេពីការងារគាត់តែងឆ្លៀតពេលទៅគូទេសភាពដេញកំសាន្តឥឡូវបានបងមកនៅជាមួយខ្ញុំខ្ញុំសប្បាយចិត្តណាស់ចាំខ្ញុំជូនបងទៅផ្សារទិញសម្លៀកបំពាក់ថ្មីថ្មីមកឲ្យបងស្លៀកពាក់ដើម្បីបងប្រុសខ្ញុំក៏ពេញចិត្តណាស់អូនកុំខ្វល់ចំពោះបងច្រើនពេកមិនខ្វល់មិនបានទេព្រោះនេះជាបណ្ដាំបងប្រុសខ្ញុំតើបងត្រូវមួយទឹកសិនអីពងសក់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 អូយនេះណាជិះម៉ូតូលឿនម៉ោងម៉េចនេះមករកណាគេនោះចាខ្ញុំមករកលោកសរាយតែគាត់នៅទេអុយបើជួបខ្ញុំទៅក្រឹមបានទេបាទទេចាំជួបគាត់សិនទៅខ្ញុំនិយាយឃើញអីក៏ប៉ះក៏ប៉ុកមិនចង់និយាយរោណាម៉ូតូឲ្យច្រឡំស្មារតីខំមកជួបអាយអូយមានសួរបងតែមានសួរបងក្រឹមនាងមកមានកាយដែរឮថាមកចង់ជួបលោកសរាយអូចង់ជួបនឹងប្តីខ្ញុំអញ្ចឹងណែបងស្រីត្រូវជាប្រពន្ធបងសរាយមែនទេចាខ្ញុំនឹងហើយអូជនាងនៃណាបានជាមិនស្គាល់ថាលោកស្រីប្រពន្ធបងសរាយគាត់តាកាគេផ្អើលអស់មកទ្វីបចាខ្ញុំជាមិត្តរួមថ្នាក់ជាមួយបងសរាយខ្ញុំចង់សួរថាតើមានស្រីម្នាក់យកកូនយកមកឲ្យបងសរាយចាំមែនទេគ្មានទេអឺនាងសួរនឹងតើជាកោរបស់អ្នកណាខ្ញុំដូចជាស្ដាប់មិនតន់យល់សោះនេះអូចាំមែនទេប្រហែលជាខ្ញុំច្រឡំហើយខ្ញុំសុំលាទៅវិញហើយចាហាអូច្រឡំហាងឆេងយ៉ាងបីបងក្រាំបាទបាទដល់មកហើយជូនខ្ញុំទៅជួបបងបាទជួយជ្រុះស្អីទៀតនេះបានគេហៅឡានជុះមែនមកចាំផ្លាស់ថ្មីទៀតគូពីថ្ងៃមុនជាផ្ទាំងគំនូរដែលមានន័យបំផុតក្នុងជីវិតរបស់បងព្រោះដោយសារតែវានឹងហើយដែលធ្វើឲ្យយើងទាំងពីរបានជួបគ្នាណាចំពោះអងសូមឲ្យផ្ទាំងគំនូរនេះដិតជាប់រហូតអស់មួយជីវិតកុំឲ្យសាកពណ៌ឲ្យសោះណាបងមិនតែប៉ុណ្ណោះបងនឹងគូបញ្ចូលរូបអូនទៅក្នុងផ្ទាំងគំនូរនោះទៀតផងហើយបងជឿថាគ្មានព្រំលិខិតណាអាចធ្វើឲ្យរੂអូនឃ្លាតចេញពីផ្ទាំងគំនូរនេះបានឡើយអូនរំដួលបងជីវិតអ
นเดียสนาจะปีโบเปตะบานเตรุกอนมอกสุรีมรามองสมถนาถนอมชีมาตักน้ำตุงเนตราลูกเรียดไงโซนชีวิตมันตอนเพื่อสมองใจงาบรังคริสต์น้อยรวยปลายดวงจันทร์จาบตาอ้อยนายเตรียมขวัญนุ่นดอยทนายปีอาดันปานอันแต่คงลวิ่งไปอารมณ์ดวงพระดังเตทากองนี้เทียดเทียสาคงแตกใสชีวิตบองมันขาดป่าปันแป้นอ่อนแตนเตะอสมบอวอานังปรองปรอดีเย็นลันสรอสองรอกอลยานบองสู่แหล่งบองปราณน้ำใบที่เหียนนายเยิ้งไม่เต๋อสอกสบายเยียเต้บาดสบายเยียเต้บัดมกบัดมอมได้เคยบาดขยมเวียระบวลกาเงียบไปบ่โอ้จังไงมาอังกุยเล่นสันนะมาอังกุยเต้ก็ดักจุดก่อนหุยไม่ก็บัดมกอยู่ไหมลูกเอาบาดขยมเวียมันเซอร์เมียนปีตุ่มนี้เต้บ่ตั้งปีมาเวียนี่สลับตื่นนี่ขยมระบวลกางเยตะละโฮดนึงหรอบองอ๋อนั่งไงโกนเปิดบองหลบโอนไอ้เนี่ยบาดบองนึกซอลตะมุ้ยนึงหายขยมบอกนี่ขยมเมียนกาจังเยจะมุ้ยบองเหมือนเต้อ๋อเอาเลยเมียนกาไอ้เยมาจ้อบองมันทาไอ้เต้เมียนกาไอ้เยตะผัวยืงสัตตาจะบองโอนเนียนตาบาดខ្ញុំនៅឯណោះក៏វាពិបាកអត់ទីដែរអញ្ចឹងបាទខ្ញុំនាំកូននេះចង់មកសុំនៅជាមួយនឹងបងដើម្បីឲ្យកូននេះវាបានរៀនសូត្រនឹងគេបងព្រួយមានតោះខុសអីបានប្អូនមកនៅជាមួយអញ្ចឹងបងអនណាព្រោះបងនៅតែម្នាក់ឯងមិនថាអញ្ចឹងឯងលោកអូនបាទយ៉ាងម៉េចកូនម៉ែណៃបងបាននៅជាមួយអ៊ំជួយខំលក់អ៊ំផងនិងខំរៀនផងអូកូនឯងមិនបាច់ជួយលក់ទេឲ្យតែពុកជួយលក់បានហើយកូនឯងគិតតែខំរៀនទៅបានហើយណែក្មួយឯងខំតែរៀនទៅមិនបាច់ជួយលក់นมអីទេអ៊ំយើងជាអ្នកក្រយើងត្រូវរៀនផងខោស៊ីផងទៅបានណាលោកអូយក្មួយអ៊ំចេះណាស់លោកអើយចេះម៉ែលោកអូនរៀនសាឡើងវិញចាំថាតាមអ្នកគ្រូណាចាអនអូអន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 បតមួយអនអនអនបតមួយអនអត្រីសັບអូអនអនអត្រីសັບអូអនអនអត្រីសັບអូអនអនបតមួយអន
អូត្រីសាប់អូអូណោអូតតាមួយអត់ជាតិយើងចម្រើនជឿនលឿនជាតិយើងចម្រើនជឿនលឿនលក់មិនអស់ទេអញរវល់លក់នេះផងណោះផងហោះឥឡូវឡើងលក់ខ្លួនឯងទៅលុយបានតែប៉ុណ្្នឹងទេកូនអ្នកក្រត្រូវតែរៀនផងលក់นมផងទៅបានលុយទិញសៀវភៅព្រោះឥឡូវនេះសៀវភៅថ្លៃណាស់ណាចាស់ឯងញ៉ាំឯងណាហីឆ្លាតឯងដេញដោលគ្នាខ្លាំងម៉េះមានញ៉ាំណាស្រែកតែគ្នាលោកពុកក្រមលឺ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 នេះកុយល្មមអេតារេខំមកវិញណេបើបតាបើមិនណឹងណ៎ណាមិនទេខ្យាឡោខ្យាឡោឯងអូផ្លិចចាក់សោចំដួងរតនាបាត់មុខបាត់មាត់ឯងម្ដាយឃើញសោះប្រហែលឆ្នាំនេះឯងឥឡូវស្អាតណាស់ណាខ្លាញ់ដាច់ខ្សែធ្លាក់ត្រង់ណាវាទៅត្រាំលោកឯងសុំឯងជួយអ្នករឿងអតីតកាលរបស់ខ្ញុំផងកុំឲ្យប្តីថ្មីរបស់ខ្ញុំគាត់ដឹងណាឯងក៏ប្រយ័ត្នសោះចុះក៏របស់ឯងយ៉ាងម៉េចទៅហើយសុខសប្បាយជាទេហឺរំដងមិនបានជាឯងយំអញ្ចឹងខ្ញុំមានតែប្តីសារីចំពោះកូនខ្ញុំណាតែខ្ញុំជឿថាវាស្លាប់បាត់ទៅហើយអកាយអកាអកាយអកាមីងាជួយទិញអកាខ្ញុំទៅអកាខ្ញុំដាក់ខ្ទិះជួយឆ្ងាញ់ណាស់មីងអូណែប្តីរបស់គ្នាគាត់ចោតចិត្តនំអកាណាក្មួយខ្ចប់អកាមីង10រៀលមកគួរបាយមីងឯងទិញអី10រៀលពាក់មាសពេជ្រពេញតកអញ្ចឹងទិញទាំងអស់ត្មងទៅខ្ញុំមិនចង់ដើរលក់យូរទេខ្ញុំបញ្ញត្តិរៀនផងហេធ្វើឲ្យលក់នំផងទៅរៀនផងជីគួរឲ្យអាណិតណាស់ណាបើអាណិតខ្ញុំជួយទិញខ្ញុំទាំងអស់ត្មងទៅខ្ញុំហួសនៅជាមួយគេណាមីងចាំពងម្ដាយក្មួយណៃណាដាអោះគ្នាលាទៅវិញហើយបញ្ញាំតែថ្ងៃក្រោយចាំជួបគ្នាទៀតណាហ្នឹងហើយថ្ងៃក្រោយជួបគ្នាណែមីង
ឈប់សិនមិនកុំទិញកោខ្ញុំមីងមានការបញ្ញាំតែបានជួយទិញនំក្មួយទេយោមីងនេះអាងតាមានឡានជីនិយាយបានដៃខ្នងដៃមិនជួយទិញអ្នកកោផងច្រាតអូយចុះឈ្មោះនេះទៅណាមកឯណីដែរនោះហ៎ទៅឯនេះពួកម៉ាក់ញុំមកគ្នាអត់មានបាយញ៉ាំទេពោតញ៉ាំបាយតែយើងអូមិនទេមិនទេគួរអណិតទៅទៅទៅពីម៉ូតូរបស់នេះណែណែណែអូមួយមួយមួយអង្គុយនេះណាអូណែណែណែអង្គុយក្រោយទៅតោងជាប់ហ៎តោងជាប់នោះគួយអីកោវាអញណោះញ៉ាំមកអើដល់ឡើងមួយនាំគ្នាចុះអើចុះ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 លឿនលឿនលឿនអូយចង់គ្រិចកេះងប់មកចាំមកកុំខ្លាញ់អីម៉ាម៉ាចុះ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 ចាំមកគេចូលមកខ្លាញ់អីទេញ៉ាំតាអូឆារ៉ាត់ក៏ត្រឡប់មកពីរៀនវិញហើយតាណេនេះជំរាបសួរមីងអួយនឹងជានរណាទៅកូនចាំម៉ាក់ជាពួកម៉ាក់ញុំអើចុះក្រមមិនក៏យូរខ្លាំងម៉ាម៉ាក់អ្នកស្រីរវល់ឲ្យយកអប្រិយនេះឲ្យជាងគេធ្វើឥឡូវធ្វើរួចហើយម៉ាក់អើពួកម៉ាក់ខ្ញុំមកគ្នាអត់មានបាយញ៉ាំទេឲ្យគ្នាញ៉ាំបាយជាមួយយើងផងណាម៉ាក់កំភៃកូនចាំម៉ាក់ឲ្យពួកក្រមរៀបចំឲ្យញ៉ាំណាកូនណាមិនអីទេអ្នកក្រមរៀបចំបាយទឹកខ្លួននេះញ៉ាំផងណាអូកុំទៅភ័យទៅអារឿងបាយទឹកចាំញ៉ាំជាមួយខ្ញុំតម្រងទៅមានមន់ស្ងោតែណែណែកុំទាន់អាទៅញ៉ាំបាយទេណាសាអប្រិយលោមើលសិនតើថត់ជាប់ឬមិនជាប់ទេព្រោះអប្រិយទៅឲ្យជាងបញ្ជោះជុលរួចហើយឥឡូវសាក់លោមើលសិនចឹងបើអញថត់ញ៉ាំមួយសានណាពូអូនេះពីរនាក់ហ្នឹងអើក្រមណាមកទៅថត់ទៅចាំចាំពូថត់ឲ្យជាទៅថត់កន្លែងណាជាណោះអឺនោះកន្លែងនោះអាអូកន្លែងនោះល្អទៅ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 អស់គ្នាទៅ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 អឺអឺឥឡូវអង្គុយទឹមគ្នាកន្លែងនោះទេសភាពល្អណាស់ក្បែរផ្កាហ្នឹងអើអង្គុយអង្គុយអង្គុយចឹងអង្គុយចឹងអាហ្នឹងអង្គុយអង្គុយក្បែរគ្នាអង្គុយក្បែរគ្នាអត់ទេនេះប្រុងព្រៀបណាអង្គុយនេះយកអានោះទុកសិនមើលនេះនេះអើមើលចាំ
ប្រងហេមើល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 ណាមើលចំអបរៃមើលមើលចំមើលអាគេឆៃអីនោះហ៎អមណាអត់មានអត់មានស្អីមើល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 អត់ឃើញមិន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 ចាំបានចាំណាមើលចាំមើលចាំអូអាអើយមកភ្លេចដាក់កែវអញ្ចឹងអញ្ចឹងហើយវិញបន់អស់លីណាណាដាក់ឲ្យដាក់ឲ្យដាក់ណាណែណែណែដាក់ដៃធួយកាហុយដៃបខាទៀតគៀកគៀកស្មាយអើហុយងាកចិត្តជះមកហុយនេះងាកមកហុយនេះមកដាក់ដៃជះហ្នឹងឯងមើលចំមើលចំណែណែអ្ហ៎ប្រយ័ត្នប្រយ័ត្នប្រយ័ត្នមិនតន់ដោះអានេះទៀតអូមែនទេណាប្រយ័ត្ន1 2 3ចិនណាហុយក្មេងនេះទៅមកពីណាបានជាមកថតរូបជាមួយកូនយើងអញ្ចឹងអើក្មេងមកពីអគុយសំជាមិត្តភក្តិរបស់ឆ្លាតកូនស្រីយើងណាបងថាពីមីផងចិនណាបងហាមឲ្យថាកុំឲ្យក្មេងអាណាថាគ្មានខោគ្មានអាវមកលេងជាមួយកូនយើងណាចាញ់តាក់ផ្លាស់ស្មងសិនបងអនុគ្នាផងគ្នាអត់មានបាយញ៉ាំទេឲ្យវិញញ៉ាំបាយជាមួយឆ្លាតកូនយើងផងហឹមมันបានទេបងមិនឲ្យក្មេងខោកទៀបរបៀបហ្នឹងមកញ៉ាំបាយជាមួយកូនយើងទេវាខុសគ្នាឆ្ងាយណាពីបងអេបងប្រងព្រៀបថតឲ្យណាមកលេខថតឯកន្លែងហ្នឹងកំពុងឃើញរូបផងថតឯកន្លែងហ្នឹងណែមកថតមកជុំគ្នាមកលោអបរៃទាំងឲ្យជាងធ្វើជាមួយផ្ដាច់មែនជាប់ជាប់ឆ្នាំកុំលេងជាមួយវាកូនពួកម៉ាក់តាតើយបងឯងមកពីណាបានមកចូលកន្លែងហ្នឹងខោមិនខោអាវមិនអាវថយចេញព្រៀមអូឡាចារ៉ាតាប៉ាណាកុំលេងជាមួយវាកូនឯងមិនខ្ពើមទេហ៎មកងាប់ឯបងមិនទៅធ្វើបាបគ្នាអញ្ចឹងកុំនេះអង្គុយអង្គុយអង្គុយទៅទីទីយ៉ាងគួរណាស់ទៅជួយមើលញ៉ាំផងតែក្រឹមយត់អាយកុំអាដៃអីណាគ្នាតែញ៉ាំបាយជាមួយខ្ញុំសិនណាមិនហ៊ាននៅទេខ្លាចប៉ាឯងអត់អីទេចាំខ្ញុំជួយបងគាត់យីអាចឹងឯងនេះឯងចង់នៅផ្ទះឯងតាទៀតអញអើឯងជួយផ្ទះអញណាខោមិនខោអាវមិនអាវអញ្ចឹងចង់មកទីបាយជាមួយកូនអញផងហ៎ថយចេញអាលហាមខ្ញុំសូមលាហើយលាហើយសូមលាសូមបងមីក្នុងតំណែងលាចិនតូបណែនទាំងត្រូងត្រមត្រីទៅបំណែនខ្ញុំកំព្រីរសាវេទនីត្រូវគេនិន្ទាបងអប់រមនៅម្នាក់ដល់គេច្រើនគេជាតំពីបំពេឲ្យយើងទាំងផ្វេប្រត់យ៉ាងត្រនងមិត្តនៅអស់សុំចង់ភ្នំត្រនំគង់បាត់ដល់គេទយងI'm not.
con ba ta ta nom con anh chok nó cho này nó mới biết đà na tiếng khơi khơi cũng mà khmeing thọc tiếng riệp nó mà lên chúng con dương tiếng na ឃើញតែប៉ុណ្ណេះតរោស៊ីឲ្យក្រុមវីដេអូបានហើយខ្ញុំរោស៊ីបានហើយស្អាតមែនមកងារល្មមត្រឡប់ទៅវិញហើយអូនសានណាហ៎មកមកកៅអេក្មួយឲ្យកៅពូដល់រៀលណាបានThank you.
យកកោកៀបទៅបាទបំរាមហាមជួយនឹងថតចម្លងលក់ដោយគ្មានច្បាប់អនុញ្ញាតដើម្បីថែរក្សាការពារសិល្បៈវប្បធម៌ខ្មែរឲ្យបានគង់វង្សតទៅអនាគតបណ្ណាល័យសៃយនារាសូមធ្វើការរក្សាសិទ្ធិគ្រប់បែបយ៉ាងក្នុងការហាមយកវីដេអូនេះទៅជួលនិងថតចម្លងលក់ដោយលួចលាក់តាមផ្សារងងឹតឬចេញមុខតាមហាងនានាចំពោះជនណាដែលប្រព្រឹត្តល្មើសនឹងបម្រាមនេះបណ្ណាល័យសៃយនារានឹងប្រកាសសិទ្ធិទាមទារយុត្តិធម៌តាមផ្លូវច្បាប់បណ្ដាឲ្យត្រាំលលាក្បាលយើងយ៉ាងម៉េចនឹងចរ៉ាត់កូនចូលមកហើយកូនស្លាប់ចៅប៉ាហើយចរ៉ាត់ចរ៉ាត់ម៉ាក់ម៉ាន់ហាមកូនដែរតែកូនបងស្លាប់កូនស្លាប់ចៅប៉ាសោះចារ៉ាត់កូនកូនខ្ញុំស្លាប់ហើយកូនស្អីបើកូនកុំឆ្លងផ្លូវកូនមិនស្លាប់ទេកូនមានម្លើយកូនខ្ញុំស្លាប់ដោយសារក្មេងចង្រៃនោះបាទសិនជីកុំមានវាកូនខ្ញុំក៏មិនស្លាប់ដែរសរុបសេចក្តីទៅអាក្មេងនោះជាអ្នកបំផ្លាញជីវិតកូនខ្ញុំវាបំផ្លាញសុភមង្គលនៅក្នុងគ្រួសារខ្ញុំខ្ញុំត្រូវទៅរកមុខវាឲ្យទាល់តែឃើញអូលោកជីវ័នណាសួស្តីជួយអញ្ជើញបាទៗណែលោកទៅត្រឡប់មកពីប្រជុំហ่ะបាទបាទចេញផ្សារបរិយបាទណែប្រហែលថ្ងៃនេះខ្ញុំមានការខ្វល់ខ្វាយច្រើនណាដោយលោកដឹងស្រាប់ហើយកូនស្រីរបស់ខ្ញុំទើបស្លាប់ហើយថ្មីថ្មីតែសូមលោកជួយធ្វើកិច្ចការជំនួសខ្ញុំផងអាពីរបីថ្ងៃទៀតទើបខ្ញុំចូលធ្វើការសំឡងនយោកំប្រួយខ្ញុំយល់អធិស្ឋានរបស់លោកណាបានហើយខ្ញុំក៏យល់អធិស្ឋានដល់លោកវិញដែរណែខ្ញុំលើថាលោកទើបរៀបការប្រពន្ធឲ្យថ្មីថ្មោងប្រហែលជាមានការងារច្រើនដែលត្រូវធ្វើនៅក្នុងគ្រួសារឲ្យមើលទៅអឺខ្ញុំដឹងរឿងគ្រួសារវិញអញ្ចឹងហើយតែរឿងការងាររដ្ឋវាសំខាន់ជាងអឺព្រោះខ្ញុំសូមទោសលោកនាយកតិចចុះអឺតាំងពីខ្ញុំបានប្រពន្ធមកខ្ញុំមិនដែលបាននាំនាងមកជួបលោកនាយកតោះតែសោះអឺព្រោះថ្ងៃរៀបចំលោកនាយកមានបេសកកម្មអញ្ជើញតែខេត្តបាត់ទៅហើយណែអីទេថ្ងៃណានាំមកលេងក៏បានដែរតែខ្ញុំខ្ញុំមានកិច្ចការមួយសំខាន់ណាដែលចង់ឲ្យលោកជួយខ្ញុំណាលោកមានប្រសាសន៍មកចុះលោកយករូបថតអាក្មេងនេះតើហើយផ្សងផ្សាយឲ្យគេចាប់វាយកមកឲ្យខ្ញុំព្រោះវានឹងហើយជាប្រភពដែលធ្វើឲ្យកូនខ្ញុំស្លាប់លោកយករូបថតនេះទុកណាបាទឲ្យខ្ញុំហើយពីរបីថ្ងៃទៀតខ្ញុំចូលធ្វើការបងមកកុំធ្វើអញ្ចឹងព្រោះគ្រោះថ្នាក់នេះមិនដាល់មកពីកោរបស់យើងទេបងទេស្រេចទៅលើបងទេណែសំលោកយករូបថតអាក្មេងនេះទៅចាត់ការឲ្យបានសម្រេចបាទបាទហើយបើបានជួបវា
កុំភ្លេចទូរស័ព្ទប្រាប់ខ្ញុំឲ្យបានដឹងផងបានសូមលោកនាយកកំប្រួយទុកចិត្តលើខ្ញុំចុះបានខ្ញុំលាសិនហើយបានលោកស្រីលាសិនហើយThank you.
អញហើយនេះមើលដល់លួយលួយយំមកខ្ញុំហ៊ានលួយទេអេអត់អីទេហើយមើលទៅណាបិទចិត្តងប់ហីចាំខ្ញុំទៅលួយអញរមមកហើយយូរហើយហើយលួចលុយអញច្រើនដងហើយអូយគួយខ្ញុំបើលើកាខ្ញុំចាប់លួចទៀតហើយពួកឯងកំទៅបានខ្ញុំបងបងកើតអីហ្នឹងយីរំដួលអូនយ៉ាងម៉េចហ្នឹងអូនដូចជាឈឺក្បាលណាស់បងមិនអីទេអូនចូលទៅសម្រាកទៅណាចា៎ណែជីនិតអូរៀបចំបានស្រួលផងណាចាបងញ៉ាំយោមកហើយយូរហើយតាអេចុះចុះហើយមានរឿងអីនេះអានេះខូចអាលួយលុយរបស់ខ្ញុំនេះផោះតាំងជាក់ស្ដែងអូអញ្ចឹងខ្ញុំមានទេយកទៅដាក់ម្ដងអត់បានតើតាហើយអើកំដោះផ្សាយផ្សាយអត់បានទេតើមកមកអើទៅកន្លែងមកទៅមកដល់លឿនមកអើឯងទៅឯងចេះខ្លាយឯងខ្លាយឲ្យលុយលុយគេឲ្យលឿនឯងកំបាល់ខូចណាយកឲ្យទៅបណ្ដៅម្ដងបានបានឯងងប់ឥឡូវឯងទៅដល់លឿនលឿនលឿនស្ទឹងព្រួយចាក់ក្មេងវិញអូអាក្មេងនេះកំបាល់ខូចទេវាលួយលុយរបស់ខ្ញុំនេះបងខ្ញុំអត់លួយចិត្តខ្ញុំទេបងខ្ញុំទៅវិញទៅបងខ្ញុំមកផ្លូវខ្ញុំហើយកុំធ្វើបាបខ្ញុំអញ្ចឹងនាំក្មេងនេះយកទៅទុកក្នុងទីកោបាទាំងទាំងមើលវាស្រួលបួលផងណាបាទទេអាឡូនែណាណាខ្ញុំជីវ៉នអូលោកជីវ៉នណែបាទលោកនាយូក្មេងនៅលោកឲ្យខ្ញុំដើររកនោះឥឡូវខ្ញុំរកឃើញហើយបាទថាម៉េចក្មេងនោះរកឃើញហ៎ហើយចុះឥឡូវមានអីណាហាខ្ញុំទុកនៅក្នុងមន្ទីរនគរបាលអូបាទអញ្ចឹងមិនអីទេណាខ្ញុំតែឡើយណាបានបងបងកិត្តិណានឹងណែបងគិតតែមើលអាក្មេងចង្អាយនោះបន្តិចគេចាំវាបានណាបងអូនសុំតម្លដែរណាអើអោះមានតោះខោអីអញ្ចឹងអូនត្រៀមចាំខ្លួនតែចាតែគួសគួសហ៎អើអុយមានកាយដែរណាអាសនគេចាប់បាត់ហើយហ៎អាសនគេចាប់អូមានរឿងអីបាក់គេចាប់វិលលុយលុយគេពូអីវិលលុយលុយគេឥឡូវនឹងចាប់ដាក់បោបាត់ហើយចាប់ដាក់បោមួយបោណាទៅបោណាខ្ញុំមិនដឹងដែរនេះអត់ដឹងទេទំលាពូមីងតើអឺតើយោតាណែណែមួយយ៉ាងម៉េចហ្នឹងឆាប់ទៅសើបសួរមើលតើបោណាអីបោណាឆាប់ឡើងបាទអីបងតែណាក៏ដោយជាបញ្ញាបញ្ញាខ្លាំងមែនអឺបងបញ្ញាទៅជួបលោកនាយកដើម្បីទៅវិនិច្ឆ័យរឿងក្មេងដែលបងចាប់បានណាអឺរូបថតដែលបងបង្ហាញអូនពីថ្ងៃមុនហ្នឹងហ៎ត្រូវហើយអញ្ចឹងឲ្យអូនសុំតែជាមួយផងបានទេអូនចង់ដឹងពីរឿងក្មេងនោះណាអញ្ចឹងអូនទៅផ្លាស់សម្លៀកបំពាក់ទៅបងនៅរូងចាំណាបងបងបាក់ខ្ញុំឡើងខ្ញុំបងអួយមានកាយនឹងបាទក្មេងនេះជាប់ពីរត់ពីរឿងលួចគេលោកនាយកយកមកຕົកទីនេះបាទអួយចាំគាត់សិនដែរមកអួយនេះបងទៅអួយចិត្តអួយអីហ្នឹងហ่ะនេះវាមកអាយមេទូបាទអើមិនទៅឯណាក្មេងនោះបាទក្មេងហ្នឹងឯងដែលខ្ញុំចាំបានបងគឺសនហ្នឹងឯង
ណែអូនបងចាំអីទៀតបងសួរវាទៅម្នៃទេចាំបងសួរវាមើលម៉ាក់មិនខូចហើយប្រាអាត្រង់មើលម៉ែឪហើយឈ្មោះអីហើយផ្ទះហើយណីណាប្រាប់ឲ្យត្រង់មកកំលះណាយ៉ាងម៉េចហើយលឿនឲ្យសួរអត់ចេះនិយាយហ៎ជីប្រាប់មេងត្រង់ទៅមើលតាំងពុកម្ដាយក្មួយឈ្មោះអីដែរពីមុនមីងធ្លាប់ជួបឯងម្ដងដែរតែមីងមិនបានសួរអីសោះហើយឲ្យនៅចៅទៀតនិយាយប្រាប់ក៏ត្រង់ទៅក្រៃរកបានរួចខ្លួនបានបូកំធ្វើបាបខ្ញុំចាំខ្ញុំប្រាប់ពុកខ្ញុំឈ្មោះសុកអពុកឯងឈ្មោះសុកចុះឥឡូវគាត់ណៃណាអូនោះពុកខ្ញុំមកមកហើយគេនេះមកពូមិនទៅសនកូនវាយ៉ាងម៉េចនឹងអត់ទៅលោកពូលោកពូឈ្មោះសុកត្រូវជាឪពុករបស់ក្មេងហ្នឹងណាហុយមិនក៏លោកពូបដាឲ្យក្មេងហ្នឹងដើរពីលាវាសែលួចឆក់ប្លន់គេបែបហ្នឹងពូនិយាយប្រាប់ខ្ញុំតាមត្រង់មើលពីយ៉ាងម៉េចខ្លះសូមជម្រាបលោកនាយកតាមត្រង់ថាខ្ញុំឈ្មោះសុកមែនតែកូននេះមិនមែនជាកូនខ្ញុំបង្កើតទេពុកមិនក៏ថាខ្ញុំមិនជាកូនរបស់ពុកអ្នកពូសំពូនិយាយត្រង់ណាព្រោះថាកន្លែងនេះជាកន្លែងយពតដែលមានច្បាស់លាស់មែនហើយពូសំពូនិយាយត្រង់កុំនិយាយកុហកឲ្យសោះណាបាទខ្ញុំមិននិយាយកុហកទេកូននេះខ្ញុំរើសវាមកទីតាចុះមិនចឹងអឺសំទោលោកនាយកខ្ញុំមកយឺតពេលបន្តិចហើយអូមិនអីទេលោកអញ្ជើញអង្គុយតែបាទអឺលោកតានិយាយប្រាប់លោកនាយកឲ្យច្បាស់ទៅមើលតាតាឬក្មេងនេះពីណាមកបាទចាំខ្ញុំជម្រាបកាលពី8ឆ្នាំមុននោះខ្ញុំបានចូលទៅក្នុងព្រៃដើម្បីជីករឹសឈើយកមកធ្វើថ្នាំស្រាប់តែឃើញកូនក្មេងមួយដាក់នៅក្រោមដើមឈើប្រហែលជានារីណាម្នាក់យកកូននេះទៅចោលហើយបាទហួយចុះស្រីណាចិត្តអីក៏អាក្រក់ទូរយោម្លេះបង្កាត់កូនមកហើយហើយយកកូនទៅបោះបង់ចោលបាត់ដឹងថាខ្លួនមិនអាចចិញ្ចឹមកូនបានទេតើខំឆ្លាញ់គ្នាឲ្យមានកូនធ្វើអីត្រៃអើយស្រីនោះវាអាក្រក់ខុសគេវាមិនអាចចាំកូននោះបានបានទៅយកកូននោះទៅបោះចោលក៏ប៉ុន្តែមកពីឲ្យវាដែរវាអាក្រក់ទុរយុទ្ធជាងប្រេតនរកទៅទៀតដែលបង្កើតកូនមកហើយបែរជាមិនទទួលស្គាល់កូនរំដួលមិនក៏អូននិយាយអញ្ចឹងនេះជាលោកនាយកណាខ្ញុំមិនមែនថាឲ្យលោកនាយករបស់បងឯណាតែខ្ញុំថាឲ្យមនុស្សណាបាត់ធ្វើបាបបេះដូងស្រីបាត់បកកូនចោលអោនាងនឹងហើយដែលយកកូនទៅបោះចោលព្រោះពេលដែលខ្ញុំរើសកូននេះយកមកឃើញនាងវល់ត្រឡប់ទៅរកកូនវិញតែខ្ញុំមិនបានប្រគល់ទៅឲ្យនាងវិញទេព្រោះខ្ញុំគ្មានកូនដែរខ្ញុំក៏យកកូននេះមកចិញ្ចឹមរហូតអឺ
ายมันนักข้าก็ในรถเอาสองไงนี่เต้บองป้าจิกระบบบองปัดได้ខ្ញុំដឹកឃើញហើយនាងនិញខ្ញុំធ្លាប់ជួបម្ដងការពណ៌កូនតរបងពីថ្ងៃមុនណែអូនកុំនិយាយអញ្ចឹងបងមិនណែធ្វើបានស្រីណាទេនាងនេះចេះតែនិយាយគ្មានការពិតតើអ្នកណាដឹងលោកចង់រកសាក់សៃហ៎កូននេះជាឈាមត្រង់របស់លោកលោកនៃតែមិនទទួលស្គាល់ដោយសារតែលោកនេះហើយតែធ្វើឲ្យខ្ញុំមិនចង់រស់នៅលោកហើយមកតែបាច់ចាប់យកកូនទៅចោលទេលឺខ្ញុំថាឲ្យឈុំនិយាយឯងបាត់គ្មានសាក់សីខ្ញុំសុំធ្វើជាសាក់សីព្រោះខ្ញុំបាត់ដឹងរឿងរំដួលលោកសរាយនឹងរំដួលបានស្រឡាញ់គ្នាតាំងពីនៅរៀនមិនតែលោកបានបោះបង់នាងចោលហើយមករៀបការប្រពន្ធថ្មីលើខ្ញុំថាឈុំយេលោកល្មមសារភាពកំហុសហើយរឿងទាំងអស់នេះលោកមិនអាចប្រកែកបានទេឬមួយក៏លោកប្រកែកមិនទទួលស្គាល់កូនរបស់លោកបងស្រីបងកុំប្របាក់ចិត្តអីបងត្រូវតែទទួលសារភាពថាជាកូនរបស់បងទេបងកុំខ្លាចចិត្តអូនអីអូនមិនខឹងនឹងបងទេលោកនាយកខ្ញុំមិនដឹងថារឿងរ៉ាវបែបនឹងសោះព្រោះខ្ញុំបានជួយសង្គ្រោះរំដួលនៅពេលដែលនាងដើររស័តដែរដូចមនុស្សឈួនអឺបើខ្ញុំមិនបានជួយសង្គ្រោះនាងនៅពេលនោះទេប្រហែលជានាងសម្លាប់ខ្លួនបាត់ទៅហើយលោកលោកគ្មានកំហុសទេខ្ញុំទេតើជាមនុស្សមានកំហុសខ្ញុំភ្ញាក់ខ្លួនហើយតើសនតើរកឪពុករបស់កូនទៅនេះជាឪពុករបស់កូនហើយណាពេតើពុកខ្ញុំមិនចិត្តគាត់សំម្ដាយខ្ញុំអញ្ចឹងទេតើលោកសម្រេចចិត្តយ៉ាងណាដែរចំពោះក្មេងនេះចំពោះក្មេងនេះមិនអីទេលោកពុកមែនដោយសារតែវាគ្មានឪពុកម្ដាយពិតប្រកបគ្មាននរណាគ្រប់គ្រងបានជាវាខ្លាយមកជាក្មេងបែបនេះបងវិលមកឈឺក្បាលណាលោកខ្ញុំនាំកូននេះទៅវិញសិនបានទេបានលោកពូអាចយកវាទៅបានបាទម៉ែកូនសុំលីម៉ែសិនហើយអើបញ្ចុះកូនបកូនអភ័យទោសឲ្យបងផងអ្វីអ្វីទាំងអស់បងមិនអាចនិយាយបានទេនៅពេលនេះអ្នកសែងឲ្យខ្ញុំសុំទោសចំពោះប្តីខ្ញុំផងព្រោះខ្ញុំតែដឹងការពិតនៅពេលនេះទេសុំទោសលោកនាយប្រពន្ធខ្ញុំមិនគួរធ្វើឲ្យលោកពិបាកចិត្តអញ្ចឹងទេខ្ញុំតែមុនសិនហើយអូ
ញុំទេដែលត្រូវសុំទោសលោកព្រោះរឿងទាំងអស់នេះកាលឡើងដោយសារខ្ញុំសុំលោកកុំព្រួយបារម្ភអីខ្ញុំសុំលាលោកទៅមុនបាទបាទចិនដាខ្ញុំលាបាទឈប់ថតបងរំដួលបងរៀបចំឲ្យបានទៅណាហ្នឹងកុំខកបងអីបងរំដួលបងមានរឿងអីហ៎បងលាអូនហើយបងមិនអាចនៅទីនេះបានទៀតទេមិនបានទេបងរំដួលបើបងចង់ទៅណាសុំបងចាំបងជីវ័នមកសិនណាទេបងមិនអាចនៅបានទេបងលាហើយបងរំដួលឈប់សិនបងមិនក៏បងមិនស្ដាប់ខ្ញុំចាំបងជីវ័នមកសិនទៅអឺរំដួលអូនរៀបចំឲ្យបានទៅណាហ្នឹងអូនយ៉ាងម៉េចហ្នឹងជីនិតអូនរំដួលមានរឿងអីហ៎ខ្ញុំមិនដឹងដែរបងតែខ្ញុំខ្វល់គាត់គាត់ព្រមស្ដាប់ខ្ញុំសោះខ្ញុំជាស្រីអក្រក់ខ្ញុំបានកុហកបងខ្ញុំខ្មាស់បងណាស់ខ្ញុំមិនចង់ឲ្យបងឃើញមកខ្ញុំទៀតទេរំដួលអូនយល់ខុសហើយអតីតកាលរបស់អូនទាំងប្រមាណកាន់តែធ្វើឲ្យបងអាណិតអាសូរដល់អូនជាងមុនទៅទៀតណាជីវិតមានការជួយចាំបែបនេះឯងបើអូនទៅចោលបងផ្ទាំងគំនូរនេះគ្មាននៃអ្វីសម្រាប់បងទៀតទេអូនកុំទៅចោលបងអីបងរំដួលបងកុំទៅអីខ្ញុំមិនឲ្យបងទៅណាទេមកឲ្យបានមកខ្ញុំវិញណារំដួលអូនកុំតែណាចោលបងអូនជប់ព្រួយបារម្ភពីរឿងនឹងទៀតតែបងមានការយកយល់ចំពោះអូនយ៉ាងនេះអូនត្រេកអូនណាចង់ចំណាយកូនអូនតើបងយល់យ៉ាងម៉េចដែរមិនអីទេបងនឹងនាំអូនទៅយកកូននោះមករស់នៅជាមួយយើងវិញណាអូនឈប់ព្រួយបារម្ភទៀតតែឈប់យំទៅអូនជួបកូនហើយបងមិនត្រូវបោះបង់ចោលកូននោះទៀតទេបងចង់យកកូននោះមករស់នៅជាមួយដែរតែបងខ្លាចចិត្តអូនណាទេបងកុំខ្លាចចិត្តអូនអីកូនបងក៏ដូចជាកូនអូនដែរទៅបងទៅយកកូននោះមកនៅជាមួយយើងណាតែបងអត់ដឹងថាវាទៅរស់នៅឯណាទេមិនអីទេចាំអូនឲ្យក្រឹមទៅសើបសួរផ្ទះវាណាបងស្រីខ្ញុំសុំលាបងទៅនៅកំពង់ស្ពឺវិញហើយនៅភ្នំពេញយូរយូរទៅអាសនវាគ្មានបានរៀនសូត្រអីនឹងគេទេលោកអ៊ំខ្ញុំសុំលាលោកអ៊ំទៅវិញហើយហើយខ្ញុំនឹងខំរៀនដើម្បីសងគុណលោកអ៊ំវិញបងស្រីខ្ញុំលាទៅចតបានសុកណាតើកូនៀបសួរលំចាលើកដៃខ្វាយព្រះណែលំមានស្គាល់ផ្ទះប្រសុកមានកូនមួយឈ្មោះសនទេចាអុយពងកូនទៅណាបាត់ទៅអូអត់នៅទេទៅនៅកំពង់ស្ពឺអត់ទៅហើយអាសននោះនៅកំពង់ស្ពឺអឺបើក្មួយចង់ដឹងទៅសួររនៅឯកំពង់ស្ពឺនោះទៅចានៅណាជិះកំពង់ស្ពឺចាចាអូអូ
Mẹ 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 lấy ai đâu mà Chà lưỡi đầy thoải vẻ hối chục khmuôi chôi mà từng ọc nìa nâng miền ca ấy đây miền ca ấy tới khmuôi miền bà giả mà mở lập bố ai khiêm tâm tố khiêm đang bị cầm hoa rồi bác khiêm hai bên ý khiêm màn ý khi mà xong con khiêm vô tình ai bên xôn con à con ai lư hơi nữ hối Côn anh sẽ mẹ chất dàng mạch đẻ Khi ông mình này cho mùi con nâng tê Con nâng mình chỉ ba khi ông tê Con chất là con á Mày có khu mùi vậy chăng Con chỉ ba bà ca rồi bọc mùi nè Con nai con prong ba khong hai con ba som krap lun lun tua kom hong ba krom lang a krom chien monun ba tue ba ma dai con oi rong krung oi hai nong chuong vi sa ป่าแสนตุรยุงเปล่งชั่วรมดูจนเรปรายปรวลโดยเปรียมสนาชาคเมียนปีโกนสร้างกระบวนชีวิตเรียงสนามหอกรันจันได้แปรชาไายโกนใจเพลิดตามเวียสนาเวประเด็นสาไรเอสไดรูปาสมปรอชีวาปรอในจันได้แปรชา
ែឆ្លើយទៅតាមវាសនាមានប្រដេញសារីជាស្ដីរូបាសូមប្រជីវាប្រណីកូនតនៃជាមួយប៉ាកូនតើម៉ាក់មិនស្អប់កូនទេទោះបីកូនមិនមែនជាកូនរបស់ម៉ាក់បកើតតែម៉ាក់ស្រឡាញ់កូនដូចជាខ្មោចចរ័តស្រឡាញ់កូនចឹងដែរណាប៉ាក៏យ៉ាងនេះដែរពិតមែនតែកូនមិនមែនជាកូនបង្ការរបស់ប៉ាមែនតែបើកូនមករស់នៅជាមួយប៉ាប៉ានឹងស្រឡាញ់កូនដូចជាកែភ្នែករបស់ប៉ាអញ្ចឹងដែរណាឥឡូវខ្ញុំយល់ចិត្តលោកទាំងពីរហើយសិតតែចង់បានកូនយកទៅចិញ្ចឹមដូចគ្នាតែយើងគួរសួរចិត្តវាមើលតើវាសម្រេចទៅនៅខាងណាខ្ញុំមិនជំទាស់ទេខ្ញុំមិនថាអីទេប៉ាកូនតែនៅជាមួយប៉ាកូនទេតែម៉ាក់កូនមិនទៅនៅជាមួយប៉ាទេកូននៅជាមួយម៉ាក់វិញមែនហើយយើងមិនអាចបង្ខិតបង្ខំចិត្តកូនបានទេគួរឲ្យវាទៅនៅជាមួយម្ដាយគេទៅចុះតែបើលោកអាណិតមេត្តាជួយឧបត្ថម្ភឲ្យវារៀនសូត្រថ្ងៃក្រោយកុំឲ្យវាទៅជាមនុស្សគ្មានអនាគតណាចំណែកខ្ញុំសូមលាលោកទៅនៅវត្តកាន់សិលកាន់ទៀនហើយបាក់បាក់ប្រសំលាពុកសិនហើយទៅចុះកូនសូមឲ្យបានសេចក្តីសុខណាកូនណាលោកពូខ្ញុំសូមលាហើយបាទលោកសារ៉ាអ្នកស្រីខ្ញុំលាហើយតាបងក្មេងកំសត់នេះបានជួបនឹងឪពុកម្ដាយរបស់គេវិញតែបើសិនជាព្រមលិខិតបង្វែរដានមិនឲ្យជួបតើក្មេងនោះនឹងទៅជាយ៉ាងណាតើនេះមិនមែនជាកំហុសដែលបណ្ដាលមកពីស្នេហាតក់ប្រហល់ខ្វះការពិចារណាទេឬ